الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه وسلم تسليما كثيرا أما بعد السلام عليكم ورحمة الله وبركاته هتان تان مسلمين تان مسلمات تبقون لهرمان بيوائي تبقون بان جيبة بروان نبي محمد صلى الله عليه وسلم في دلم كتاب Raudatul Anwar fi sirati an-nabiyil mukhtar ten berin tuai ti hagai ni nyunan pu musyawarat phong Quraysh antok ke pu dawah Nabi Muhammad sallallahu alaihi wasallam phong kong mengak haji ti Makkah nan jiran ta ie lai Nabi Muhammad sallallahu alaihi wasallam au chap tam dawah ជាលក្ខណៈចំហជាលក្ខណៈបត្តដាំងហងនប៊ីមហម្មត់សឡឡោះអាឡៃវ៉ាសឡាមខានហ្គលហ្គលកាប៊ីឡាកូរ៉ូសតានយ៉ានណងៃអះលីអះលីកាត់មងពូអងអល់ឡោះស៊ុបហានហូវតាអាបដៃខានតានបដៃតាវ៉ាណានទីពេលដែលផងកូរ៉ូសហោថៅលេនប៊ីមហម្មត់សឡឡោះអាឡៃវ៉ាសឡាមអ៊ីវណតមៅអកម៉ាអល់ឡោះស៊ុបហានហូវតាអាក្លាអកមាមកៃមកកអតោពុកកោយ៉ាងនោះផងកូរ៉ូសចាប់ដើប្រមោះនប៊ីមហម្មត់សឡឡោះអាឡៃហ៊វ៉ាសឡាំយិនានផងញូចាប់ដើមអ៊ីបោះឡៃនប៊ីមហម្មត់សឡឡោះអាឡៃហ៊វ៉ាសឡាំនេះជាមនុយកងតបាន់អកមាកៃមឹងអកមាផងញូជាមនុយកងតបបែកបបាក់ផងញូយានិនទីមតោមលេងកាន់តែអាតុមកៃកងយុចិតាល់ plan ហាជីអតារដូវហាជីហ្នឹងផងញូក៏ចាប់ដើមចាប់ដើមត្រៀមចាប់ដើមវិភាសាកោក៏យកញូមួយពូដាវ៉ានប៊ីមហម្មត់សឡឡោះអាឡៃវ៉ាសឡាំណានយូបាហ្គេណាវអាហ្គេកៃកែបងផងអារ៉ាប់ណានយានិនផងញូក៏ចាប់ដើមតាមកោមូសាវរ៉ាត់កោងាយយភៅខាណាប៊ីមហម្មត់សឡឡោះអាឡៃវ៉ាសឡាំបងពូតាវ៉ាកិនជួយវ៉ែព្រៃណាប៊ីមហម្មត់សឡឡោះអាឡៃវ៉ាសឡាំណានយូតាវ៉ាអារ៉ាប់កែកងផងញូអកាន់មេងាជីទីផ្លែមកាសណានព្រៃថៅគឿនអកម៉ាមហម្មត់សឡឡោះអាឡៃវ៉ាសឡាំមានយល់អកម៉ាអល់ឡោះស៊ុបហានហូវតាអាឡានានយានផងញោបច្ចៈកបតំកៅណាវប៉សអូហ្គាំងលកៃហ្គាំងកងិនអលវ៉ាលីតប៊ីនអលមូហ្គីរ៉ាយានទីពេលណានអូអលវ៉ាលីតប៊ីនអលមូហ្គីរ៉ាញូជាសអូហ្គាំងកងហាមបូជាងហ្គាំងតែនយោនងៃអហ្គាំងកងហៅវ៉ាន់សាហងិនជឺទីពេលណានហងអះលីកូរ៉ូសណានយានផងញោទាំងពីកបច្ចៈកបតំកៅទីនប៊ីអលវ៉ាលីតប៊ីនមូហ្គីរ៉ាអន្តោមូសាវរ៉ាត់កៅយានទីពេលណានអលវ៉ាលីតប៊ីនអលមូហ្គីរ៉ាក៏ហុំជាឡៃវើហើយក្រុមកូរ៉ាសស្ពែពែម៉ោស៊ីមអតារដូវហាជីនឹងគឺញោអកាន់មេតាល់តែនទៅថាវយឡៃក្រុមអារ៉ាប់នឹងគឺញោអកាន់មេតោះផងទៅឯងម៉ាណាញោឡៃញោអកាន់មេជីរ៉ាន់មេងហាជីទីផ្លៃមកកា
តែនយិនគេច្បាស់យះផងញោគឺញោមិតមឹងគើងកៅមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមនប៊ីមូហាំម៉ាត់ណានមកកែជាកៅជាកាន់យានណមូអលវ៉ាលីដបិនប៊ូគីរ៉ាហ្លេជាកៅជាកាន់ពិធីសាកៅដើម្បីគេដើម្បីប្រយុបលហាសានិយោកៅជួយវ៉ែប្រៃយុបលលន់ចុងកៅហើយពេលឡៃយុបលផងទៅឲ្យចុងកៅនឹងញញពេលឡែផងទៅនេះគឺឡាវកៅណាមែយានណផងព្រំក្រូសក៏ហូមយេណៅប៉អលវ៉ាលីដបិនអលមូគីរ៉ាហ្លេយានណហើយឡៃប៉ខាន់យេឡៃប៉កាន់ប្រយុបលឡៃប៉យានណវ៉ាលីដអលមូគីរ៉ាខាន់យេញុំយេឡៃវើឡេផងហើយយេតនកៅអកតាំងយេណោះខាន់ឡៃប៉ខាន់ខានផងកងអកាន់មេងៃជីទីមកាសណិនឡៃប៉យានណផងកូរ៉ាសក៏ហំយេឡៃឡៃឡៃមូហាំម៉ាត់ណិនជាគ្រូទាយឡៃមូហាំម៉ាត់ណិនជាគ្រូទាយខានផងយោឡៃណិនយានណអលវ៉ាលីដបិនអលមូគីរ៉ាឡៃហើយពេលឡៃផងឡៃមូហាំម៉ាត់ណិនជាគ្រូទាយហ្នឹងគឺហៅសំអសាហៅយ៉ាងអសាគេបោះយាគូទីនៃយបៅតែនតេអ៊ីវណបាមហាម៉ាន់វើគឺញោហូទីមតេចោទីតឡាំប៉ពួកអតាក្រុមគូទីអសាយានិនផងកូរ៉ាសក៏ហូប្រៃយបលកែលែយានិនលែមហាម៉ាន់នឹងជាប៊ិក្លែតែនវ៉ាលីដអលវ៉ាលីដបិនមូគីរ៉ាហ្លេពីនហពីនលែលែមហាម៉ាន់ក្លែនឹងគឺញោសំអូកៃញោសំជាមនុស្សក្លែអោតែនផងកូរ៉ាសក៏ហបៃបាល់កែលែនឹងលែញោសាអ៊ីនជាហ្គាំងកងកាក់វៃហ្គាំងយានណវ៉ាលីដអលវ៉ាលីដបិនមូគីរ៉ាហ្លេកាអ៊ីណៅគឺញោសំជាហ្គាំងកាក់វៃគេអត់សោះយានណផងអះលូកូរ៉ាសក៏ហបៃបាល់កែលែកយានិនលែកញូនិនជាមេថ្មប់ជាកងកងប៉ាន់ថ្មប់រៀងកោហូមុនអគុំយានិនអលវ៉ាលីដបិនមូគីរ៉ាក៏ខានលែកហើយពីនលែកលែកយានិនគឺកោបោះលែកញូនិនរៀងកងអូមុនអគុំថាវភ្លុះថាវងាក់គេកាអសោះយានិនផងអលីកូរ៉ាសកោហូសួរណប៉អលវ៉ាលីដបិនមូគីរ៉ាហ្វលែកយានិនហើយលែកប៉ាវើបាយបាល់ឡែកបាយនៅវ៉ាលីដបិនមូគីរ៉ាហ្វលែកក៏ឡែកក៏ជាសំប៉ែឡែកស្ពែពែពុកណួយញូនឹងគឺពងីប៉ាំងយឺមឺនម៉ាណែឡែកពុកណួយមហាម៉ាត់ណិនយានិនហាពៀនឡៃកនហៅឡែកណៅគឺញូហូអាចពុកបាក់អតាហូអាចមួយយេណៅងាក់ប្រៃផងតែងាក់ជីនឹងប្រមោះមហាម៉ាត់ហូអូក៏ប៉ុន្តែពពដូចកងជេជាងងាងកងសែមជាងងាងនั้นគឺប្រៃផងលេមហាម៉ាត់នឹងគឺជាមនុស្សហមុនអគមក៏យកគេមនុស្សហមុនអគមនั้นគឺញុបបាច់បបាក់ងាងញុបបាច់បបាក់បកុលនឹងមឹងអាយ៉ាញោម៉ាក់ញោមឹងក្រុមគ្រួសារញោមឹងងាងសបាត់សបាត់ញោនั้นយានណខានហឺខានផងផងមិញជីទីមកកាសនឹងលែមហាម៉ាត់នឹងជាយ៉ាងថោមុនអគមមកកែផងអះលូករ៉ូសក៏ចាប់ដើមប្រផើកៅផែពីកៅតោចាងដើម្បី
ផងអារាមផងយូមេងជីទីផ្លែមកកាសនិនមេតាលប្លងផងកូរ៉ូសយូខាន់ខាន់និនឡេមហាម៉ាន់និនជាមនុស្សកងថាវមុនអគមថាវថ្មប់ថាវគេយានិនងាក់បើកននិនគឺញុំបាត់មកកែទីពេលនិនក៏ផងអលីកូរ៉ូសក៏ហូបប្រផើកោប្រផើកានអតោអន្តោគេអន្តោផ្សព្វផ្សាយការខានបងអារ៉ាប់បងមេងអាជីនិនលេខមហាម៉ាត់នឹងគឺជាមនុស្សកងថាវមុនអគមក៏យោតឡៅមងផងញោតិចោមេតាលប្រៃមកកាសនឹងគឺប្រៃផងញោថាវប្លោះប្រៃមហាម៉ាត់នឹងនិយាយគេប្លោះណៅផងញោតាំងជួយយ៉ាងនោះញោដើម្បីគេដើម្បីរៀរៀងដើម្បីខកមងពួកតាវ៉ះនៅពីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉សាឡាំមកកែទីកៃហជីនឹងក៏មេតាលមកកែនៅពីមហាម៉ាត់សាឡឡោះអាឡៃវ៉សាឡាំក៏ទៅពាក់នៅទោះផងហជីនឹងណតាលលពិកងញោធននន្ទានណតាលលពិកងផងងិនហូមេតាលិនព្រោះនបីមហាម៉ាត់សាឡឡោះអាឡៃវ៉សាឡាំហូអ៊ីវផងញោតំមអ៊ីស្លាមម៉ានាញ៉ូលេផងក្រុមកងមេងហជីទីមកកាសនឹងតំមអ៊ីស្លាមតែនបីមហាម៉ាត់សាឡឡោះអាឡៃវ៉សាឡាំហូមីយ៉ៃហូសបតានបាផងនលេយ៉ាអាយូហានណាសគូលូឡាអ៊ីឡាហ៊ីឡាឡោះទុហ្វលីហ៊ូម៉ានាញ៉ូលេវ៉ហៃមនុស្សសែតំពីរៃផងហើលែកវ៉ែទីមតាអូប៉កងកកបែលមលៀងកាន់តអល់ឡោះស៊ុបហានហូវតាអាឡាផងហើទុំពីកាអកាន់ជោគជ័យអកាន់ហុជ័យជំនះទីតឡាំទុនយ៉ាតានថ្ងៃអាខិរ៉ាត់មកកែទីពេលឡានប៊ីមហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាំហូមីជេណប៉អារ៉ាប់អារ៉ាប់ម៉ានឡេក្រុមក្រុមអារ៉ាប់ក្នុងមិងជីទីមកកាសណានអាប៊ូឡាហាំក៏ហូទុយថោណប៊ីមហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាំម៉ានញ៉ូឡេបយ៉ៃដើម្បីបរិហាកេណាពីមហាម៉ាត់សាឡឡោះអាឡៃវ៉សាឡាំឡេមហាម៉ាត់សាឡឡោះអាឡៃវ៉សាឡាំមិនយល់ឡាវមហាម៉ាត់សាឡឡោះអាឡៃវ៉សាឡាំនឹងគឺយូងាក់យូមយេហូបេអមែនយានឹងអប៊ូឡាហាំគឺយុជាយាមងាក់យបៅបែប៉ះពលណប៉ាណពីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉សាឡាំយានឹងទីពេលឡានក៏ហូលិត្រដាងម៉ាណាឡេញោបតដាងណបៈផងផងអារម្មណ៍នឹងទីរដូវហជីនឹងតែនផងញូក៏ហូថៅមង្គងកៅនបីមហាម៉ាត់សាឡឡោះអាឡៃវ៉សាឡាំថៅមង្គងកៅនបីមហាម៉ាត់សាឡឡោះអាឡៃវ៉សាឡាំក៏ហូរឿងកៅនេះញោបាក់វ៉ាណតាលលកែអារ៉ាប់តំពីរឿងកៅតំពីនេះគឺញោបាក់វ៉ាណៅតាលលកែអារ៉ាប់តំពីយានឹងអ៊ីនសាអល់ឡោះទ្រៃអកាន់ថៅមេរៀនកណៅកែលែកតាញូអកាន់មតែកើងកៅអកេមនឹងញូជៀងម៉ែហតៃមឹងផងអារ៉ាប់ញូថៅមឹងកើងកៅនបីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉សាឡាំណានយានេះត្រូវអកាន់តំកៅកែអ៊ីនសាអល់ឡោះវ៉សាឡឡោះអាឡានបីណាមូហាំម៉ាត់